ាកំបាំងក្រៅឆាកមួយត្រូវបានលាតត្រដាងអូបាយកុលមិនចង់ឲ្យមានសន្តិភាពនៅអ៊ុយក្រែននៅសល់តែ9ថ្ងៃទៀតតែប៉ុណ្ណោះខួប1ឆ្នាំនៃសង្គ្រាមក្នុងប្រទេសអ៊ុយក្រែននឹងឈានមកដល់ហើយគណៈដែលសង្គ្រាមបានឈានចូលដល់ថ្ងៃទី356នេះមានការរំលឹកព្រឹត្តិការណ៍ខ្លះពាក់ព័ន្ធនឹងការស្វែងរកការចរចាបញ្ចប់សង្គ្រាមប៉ុន្តែកិច្ចប្រឹងប្រែងនោះត្រូវគេរាយការណ៍ថាត្រូវបានបំផ្លាញដោយសារតែប្រទេសលោកខាងលិចមិនទាន់ចង់បញ្ចប់និងជំរុញការបន្តសម្ពងដាក់ទៅលើប្រទេសរុស្ស៊ីសង្គ្រាមបានកើតឡើងកាលពីថ្ងៃទី24កុម្ភៈឆ្នាំ2022សង្គ្រាមតាមពិតនឹងអាចត្រូវបានបញ្ចប់ហើយនៅក្នុងខែមីនាឆ្នាំ2022ដដែលនោះរុស្ស៊ីត្រូវគេរាយការណ៍ថាក៏បានត្រៀមលក្ខណៈចំណែកអ៊ុយក្រែនវិញក៏បានត្រៀមលក្ខណៈប៉ុន្តែគឺប្រទេសលោកខាងលិចនោះទេដែលខ្ទប់មិនឲ្យមានការបញ្ចប់សង្គ្រាមនោះអតីតនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Naftali Bennett បានថ្លែងថាប្រទេសលោកខាងលិចមិនអនុញ្ញាតឲ្យសង្គ្រាមនោះចប់ឡើយលោក Naftali Bennett បានផ្ដល់កិច្ចសម្ភាររបស់លោកទៅកាន់ Channel 12ដែលអាចកំបាំងនោះត្រូវបានកាសែតលើពិភពលោកបានចេញផ្សាយនៅអវ័យដែលនៅពីខាងក្រៅឆាកនេះលោក Bennett បានថ្លែងថារូបលោកគឺជាអ្នកសម្របសម្រួលមួយក្នុងការស្វែងរកកិច្ចព្រមព្រៀងបញ្ចប់សង្គ្រាមនេះកាលពីខែមីនាឆ្នាំ2022អតីតនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Naftali Bennett បានថ្លែងថាលោកពូទីននិងលោកហ្សេលែនស្គីទាំងពីរនាក់បានត្រៀមខ្លួនរួចទៅហើយនៅក្នុងការធ្វើសម្បទានដាក់គ្នាទៅវិញទៅមកប៉ុន្តែលោកបញ្ជាក់ថាគឺប្រទេសលោកខាងលិចបានបំផ្លាញចោលទៅវិញនៅគម្រោងសន្តិភាពនោះលោកបន្តថាគឺពួកគេចង់សំពងលោកវ្លាឌីមៀពូទីនលោកបណេតបានថ្លែងរំលឹកថា8ថ្ងៃបន្ទាប់ពីថ្ងៃទី24កុម្ភៈនោះគឺនៅថ្ងៃទី4មីនាលោកបានធ្វើទស្សនកិច្ចក្នុងប្រទេសរុស្ស៊ីដើម្បីធ្វើជាអ្នកជួយសម្រុះសម្រួលកាលនោះមានមេដឹកនាំនៃប្រទេសលោកខាងលិចតែប្រមាណពី2ទៅ3អ្នកតែប៉ុណ្ណោះដែលបានជួបជាមួយនឹងលោកពូទីនដែលក្នុងនោះក៏រួមមានទាំងលោកបណេតផងនោះដែរអតីតនាយករដ្ឋមន្ត្រីអ៊ីស្រាអែលរូបនេះបានថ្លែងថាភាពសម្របសម្រួលរបស់លោកក្នុងពេលនោះគឺវិសតែនឹងទទួលបានជោគជ័យទៅហើយដោយលោកពូទីនពេលនោះបានសន្យាថានឹងមិនសម្លាប់លោកហ្សេលែនស្គីនោះទេ4 hours into the meeting I'm getting into the meeting now I asked Putin what លោក Naftali Bennett បានថ្លែងថាប្រមាណពី3ទៅ4ម៉ោងនៅពេលដែលលោកបានជួបជាមួយនឹងលោកពូទីនលោកបានសួរទៅលោកពូទីនថាតើពូទីននឹងសម្លាប់លោកហ្សេលែនស្គីដែរឬទេលោកថាពូទីនបានឆ្លើយបញ្ជាក់មកវិញថាគាត់នឹងមិនសម្លាប់លោកហ្សេលែនស្គីនោះឡើយបន្ទាប់មកលោក Naftali Bennett បាននិយាយរកការបញ្ជាក់បន្ថែមទៀតថាលោកត្រូវទៅរកការអះអាងច្បាស់លាស់ថាសម្ដីដែលបានសន្យានោះគឺជាការពិតនឹងលោកពូទីនបានបញ្ជាក់បន្ថែមមកទៀតថាលោកនឹងមិនសម្លាប់លោកហ្សេលែនស្គីនោះទេហើយការសន្យានោះមិនមែនមានតែត្រឹមប៉ុណ្ណឹងទេលោកពូទីនមានបំណងចង់ទម្លាក់ចោលនូវការចង់បានដ៏ធំមួយទៀតរបស់លោកនោះគឺការដកអាវុធពីប្រទេសអ៊ុយក្រែន I call Zelensky and say I came out of a meeting he is not going to kill you លោក Naftali Bennett បានថ្លែងបន្តថាលោកបានប្រញាប់ទូរស័ព្ទប្រាប់លោក Zelensky ថាលោកបានចេញពីប្រជុំជាមួយលោក Putin នឹងថាលោក Putin បាននិយាយបញ្ជាក់ថាគាត់នឹងមិនសម្លាប់លោក Zelensky ឯនោះទេពេលនោះលោក Zelensky បានសួរមកវិញថាតើវាជាការពិតដែរឬទេលោក Naftali Bennett បានបន្តទៀតថាខ្ញុំបានប្រាប់ទៅលោក Zelensky វិញថាវាពិតប្រាកដ 100% គឺ Putin មិនសម្លាប់រូបលោកនោះទេប្រមាណ2ម៉ោងក្រោយមកលោក Zelensky ទៅការិយាល័យរបស់គាត់នឹងក៏បានថតខ្លួនឯងនឹងក៏បានថតរូបខ្លួនឯងតែលើទូរស័ព្ទនឹងនិយាយថាខ្ញុំមិនខ្លាចទេ
អតីតនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានថ្លែងថានោះគឺជាសម្បទានមួយហើយសម្បទានមួយទៀតនោះគឺការមិនដកអាវុធពីអ៊ុយក្រែនលោកណាហ្វតាលីបេណេតបានថ្លែងទៀតថាពេលនោះអ៊ុយក្រែនក៏បានត្រៀមលក្ខណៈធ្វើសម្បទានដែរលោកសេឡែនស្គីបានប្រាប់លោកបេណេតវិញថាអ៊ុយក្រែនក៏នឹងបានស្វែងរកការធ្វើជាសមាជិករបស់អង្គការ NATO នោះដែរដូច្នេះក្នុងន័យនេះគឺលោកពូទីនបានសន្យាដកការទាមទារធំពីររបស់លោកចេញនោះគឺការមិនសម្លាប់លោកសេឡែនស្គីនិងការមិនដកអាវុធអ៊ុយក្រែនចំណែកលោកសេឡែនស្គីបានសន្យាថាក៏នឹងមិនស្វែងរកការបញ្ចូលអ៊ុយក្រែនជាសមាជិករបស់អង្គការ NATO នោះដែរនេះគឺជាការធ្វើសម្បទានមួយដែលរំពឹងក្នុងពេលនោះថានឹងអាចធ្វើឲ្យសង្គ្រាមបានបញ្ចប់ប៉ុន្តែប្រទេសលោកខាងលិចមិនបានឲ្យរឿងនោះកើតឡើងឡើយលោកណាហ្វតាលីបេណេតបានថ្លែងថាមេដឹកនាំលោកខាងលិចម្នាក់សុទ្ធតែមានវិធីរបស់គេរៀងៗខ្លួនលោកថាបើលោកបូរីសចនសនទៅវិញជាមនុស្សដែលមានលក្ខណៈកាងបំពេញ aggressiveចំណែកមេដឹកនាំបារាំងលោក Macron និងមេដឹកនាំអាល្លឺម៉ង់លោក Olaf Scholz មានចរិតលក្ខណៈមនុស្សជាក់ស្ដែងនិយម pragmatic រីឯលោក Biden មានលក្ខណៈទាំងពីរទាំងកាំងបំពេញនិងនិយមភាពពិតជាក់ស្ដែងលោកបានថ្លែងថាដូច្នេះការសម្រេចរបស់លោកកង់លិចគឺត្រូវបន្តវាយប្រហារដាក់ទៅលើលោក Putin លោក Naftali Bennett បានបន្តថាអ្វីដែលលោកបានធ្វើគឺការសម្របសម្រួលរហូតទៅដល់ទីចុងក្រោយបំផុតជាមួយសហរដ្ឋអាមេរិកអាល្លឺម៉ង់និងបារាំងលោកថាគេបានរារាំងមិនឲ្យមានការបញ្ឈប់សង្គ្រាមនោះទេហើយលោកគិតថាការគិតរបស់គេនោះគឺជាការគិតខុសការគិតរបស់លោកកង់លិចក្នុងការបន្តសង្គ្រាមនោះហើយបានជាក្នុងរយៈពេលជិត1ឆ្នាំមកនេះអ្នកដែលរងគ្រោះពិតប្រាកដគឺជាជនស៊ីវិលស្រុតត្រង់របស់អ៊ុយក្រែនដោយសារតែលបែងនយោបាយរបស់ក្រុមប្រចាំប្រទេសស្ត្រីនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកស្រី Maria Zakharova បានថ្លែងប្រតិកម្មជំវិញការបើកកកាយរឿងពិតកន្លងមកនេះដោយលោកស្រីបញ្ជាក់ទៅវិញថានេះគឺជាសម្ដីសារភាពមួយទៀតដែលបង្ហាញថាប្រទេសលោកខាងលិចមិនមានបំណងចង់ឲ្យអ៊ុយក្រែនមានសន្តិភាពនោះឡើយសង្គ្រាមក្នុងរយៈពេល1ឆ្នាំមកនេះអ៊ុយក្រែនបានដាក់ប្រទេសរបស់ខ្លួនជាសមាជិករបស់អង្គការ NATO អ៊ុយក្រែនទាមទាររុស្ស៊ីត្រូវដកចេញពីទឹកដីរបស់អ៊ុយក្រែននិងអ៊ុយក្រែនទាមទារឲ្យតុលាការអន្តរជាតិរកយុត្តិធម៌ដល់អ៊ុយក្រែនប៉ុន្តែរុស្ស៊ីដែលប្រកាសកាត់យកទឹកដីខេត្តទាំង4ភាគខាងកើត Donetsk, Luhansk, Kherson និង Zaporizhia បានប្រកាសភាពដាច់ខាតរបស់ខ្លួនក្នុងការរក្សាទឹកដីរណបទាំង4ដោយមិនប្រគល់ទៅឲ្យអ៊ុយក្រែនវិញនោះឡើយក្នុងនីតិខរដូវដែលជិតមកដល់នេះការវាយប្រហារទ្រង់ទ្រាយធំមួយដើម្បីដណ្ដើមយកទឹកដីរុស្ស៊ីកាន់កាប់មកវិញត្រូវគេរំពឹងថានឹងអាចក្លាយជាសង្គ្រាមផ្ដាច់ព្រាត់ឆ្នាំ2023សហរដ្ឋអាមេរិកនិងក្រុមសម្ព័ន្ធបានសន្យាផ្ដល់រថក្រោះទំនើបប្រព័ន្ធរ៉ុកេតបាញ់រយៈចម្ងាយឆ្ងាយដល់អ៊ុយក្រែនត្រូវការក្របរំសេវនិងប្រទេសខ្លះថែមទាំងបានបង្ហាញនូវការចង់ផ្ដល់យន្តហោះប្រយុទ្ធថែមទៀតតាមសេចក្តីត្រូវការរបស់ប្រទេសអ៊ុយក្រែនក្នុងកិច្ចប្រជុំរយៈពេល2ថ្ងៃសប្តាហ៍នេះនៅក្នុងក្រុង Bruxelles នៅប្រទេស Belgium សហរដ្ឋអាមេរិកនិងអង្គការ NATO បានចេញសេចក្តីថ្លែងការណ៍ថាអ៊ុយក្រែនត្រូវការជាបន្ទាន់នូវជំនួយយោធាការចេញសេចក្តីថ្លែងការណ៍ថ្ងៃទី14កុម្ភៈឆ្នាំ2023បានទន្ទឹមនឹងសេចក្តីរាយការណ៍ពីសមរភូមិដែលនិយាយថារុស្ស៊ីបានបើកយុទ្ធនាការវាយលុករបស់ខ្លួនហើយលោកសេឡែនស្គីបានថ្លែងជំរុញដល់សហរដ្ឋអាមេរិកនិងប្រទេសសម្ព័ន្ធត្រូវតែបង្កើនល្បឿនលឿនបំផុតក្នុងការប្រគល់ជំនួយយោធាមកឲ្យអ៊ុយក្រែនដើម្បីទប់ទល់នឹងកម្លាំងរុស្ស៊ីរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Lloyd Austin បានថ្លែងរំពឹងថាអ៊ុយក្រែននឹងបើកយុទ្ធនាការវាយលុករបស់ខ្លួនមួយផងដែរនៅក្នុងនីតិខរដូវនិងលោកថាក្រុមប្រទេសសម្ព័ន្ធកំពុងតែធ្វើការនេះដើម្បីធានាថា
ដែលបានបញ្ជាឲ្យរដ្ឋាភិបាលអាមេរិកបញ្ឈប់ការទទួលបានជោគជ័យក្នុងកិច្ចប្រជុំនោះផងដែរអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg បានថ្លែងថា គេមិនឃើញមានសញ្ញាណាមួយពីរុស្ស៊ីនៅក្នុងការចង់បានសន្តិភាពនោះទេ លោកបន្តថាអ្វីដែលគេបានឃើញគឺរុស្ស៊ីបានត្រៀមធ្វើសង្គ្រាមវាយលុកថ្មីនោះទៅវិញប្រទេសរុស្ស៊ីបានថ្លែងថាប្រសិនណាជាប្រទេសលោកខាងលិចធ្វើឲ្យរុស្ស៊ីចាញ់សង្គ្រាមភាគខាងកើតអ៊ុក្រែននោះរុស្ស៊ីនឹងប្រើអាវុធនុយក្លេអ៊ែររបស់ខ្លួនជាមិនខាតលោកវ្លាឌីមៀពូទីនបានថ្លែងថាអ្នកណាដែលចង់ចាប់គម្រាមរុស្ស៊ីឲ្យប្រើអាវុធនុយក្លេអ៊ែរ Those who are trying to blackmail us with nuclear weapons should know that the wind can turn in their direction.